នាងខ្ញុំមានការជាមួយគេទេប៉ាខ្ញុំក៏មានការជាមួយនាងដូចគ្នាបានហើយបានហើយអើយឧបត្ថម្ភដោយផលិតផលថែរក្សាសម្រស់របស់អង្គការអៀនសៀវមីโอ้ยให้แม่สละสละมิตรภาพไว้โอ้ยเชื่อนี่มีเธออีกอ่ะอ๋อคือดูกระเจิงจังจับชมเคลียร์ตัวคุณหนูสินะโอ้ยสาวแม่ได้สควอคนี่พ้องอะไรเธอมาอากุนโอ้ยอากุนในโลกគួយសិនមកនាងចាចាអនេះខ្ញុំអាចជួយរៀបចំឲ្យបានអត់អូយដូចជាមិនសមទេលោកមិនដែរស្គាល់គ្នាផងអូមិនអីទេមកតែនាងពូនទៅឈឺផងបានធូរតិចអត់អូយនៅឈឺលោកនៅឈឺអូអញ្ចឹងតែខ្ញុំទៅរកប្រេងកាឡាមលាបឲ្យណាហើយនៅនឹងបើលោកទៅទិញប្រេងកាឡានៅណាខ្ញុំបើកឡានមកតាក្នុងឡានខ្ញុំមានខ្ញុំអរគុណលោកឯនេះចាំភ្លេចណាមកលឿនមែនឡានខ្ញុំនៅខាងមុននេះឯងមកចាំខ្ញុំរត់ឲ្យណាជាស្រ័យអរគុណមិនដែរអើគឺអត់ទីនៅរៀងធូរបន្តិចឯលោកអើនិយាយអញ្ចឹងលោកអ្នកខាត់សិនរៀបនេះហ៎ណែណៃគឺខ្ញុំអ្នកសិនរៀបនេះឯងខ្ញុំឈ្មោះរិទ្ធចោះនាងឈ្មោះអីខ្ញុំឈ្មោះសុភាមើលព្រោះតាចឹងបាត់ដល់អ្នកអស់អីហើយខ្ញុំសូមទៅវិញសិនហើយណាហើយលោកប្រញាប់ទៅមែនមានការរវល់មែនណែណៃខ្ញុំមានការត្រូវធ្វើចាបតាយ៉ាងណាខ្ញុំអរគុណលោកច្រើនណាដែលលោកចេះយកអាសាមិនអីទេយើងជាខ្មែរដូចគ្នាឃើញអ្នកនាងដួលក៏ខ្ញុំជួយរិទ្ធតិចតួចទៅមិនអីទេណាខ្ញុំអរគុណឯណាបាទចាំខ្ញុំទៅឯណាចាអុយមិនត្រឹមតែសង្ហាចិត្តល្អទេនេះសាច់ខ្ញុំធំធំណាអឺមានអារម្មណ៍ថាមិនធ្លាប់ស្គាល់បែកហ្នឹងមិនអូយដាក់បុកនៅហាងកាហ្វេកែមុនមួយស៊ឺម៉េតាដាំទូឯងដល់ហើយជំរាបសួរពូចានេះពូសប្បាយចិត្តណាពេលដែលបានឃើញក្មួយត្រឡប់មកវិញហ៎អឺពូខលហើយរឹតតិចអូមិនបាច់ទេលោកពូអង្គតែល្ងាចពួកខ្ញុំជួបគ្នាទេអូប៉ុន្តែពេលខ្លះល្ងាចរឹតតែបានមកទីនេះរឹតជាប់ចេញទៅមើលការងារនៅខាងក្រៅក៏ក្មួយប៉ែអង្គតែគាត់ត្រឡប់មកជួបគ្នាទេលោកពូអញ្ចឹងលបងឲ្យក្មួយអង្គុយលេងសិនណាខ្ញុំយកបាលីក្មួយស្រីយកដាក់បន្ទប់ឲ្យបានរៀបចំបន្ទប់ជូនក្មួយផងណាចាលោកពូចាអរគុណលោកពូតិចទៀតចាំឡើងទៅលើចាអរគុណអាដាមអូខេលបងនៅចេះលេងមិនកូនសុខចិត្តណាបាទសិមៃចាលោកប៉ា
ប៉ាសុបាយចិត្តណាស់ពេលដែលឃើញកូនត្រឡប់មកនៅប្រទេសពួកដល់ម៉ៃវិញនេះចាលោកប៉ាតែទោះយ៉ាងណាកូនត្រូវតែរៀបការជាមួយនឹងរិទ្ធអាចខាត់ណាប៉ាអូកូនកូនដឹងស្រាប់ហើយថានេះជាបណ្ដាំរបស់ម៉ាក់ឯងពេលចែកឋានទៅលោកប៉ាសម័យនឹងហើយលោកប៉ានៅគប់កងកូនធ្វើអីទៀតសូមឲ្យកូនសម្រេចចិត្តខ្លួនឯងបានអត់ហើយចុះពេលនេះមានអីខុសគ្នាប៉ាទុកពេលឲ្យកូនតាកូនធ្វើការសិក្សាពីរិទ្ធទៅតើអាចពេញចិត្តជាមួយគ្នាដែរឬក៏អត់ប៉ុន្តែប៉ាសូមផ្ដាំណាបើកូនមិនរៀបការជាមួយនឹងរិទ្ធទេប៉ាមិនប្រឡប់ទៅភ្នំពេញវិញជាដាច់ខាតលោកប៉ាបានហើយកូនតោះឡើងទៅលើទៅមើលពូឯងរៀបចំប៉ាទៅមុនណាឆ្កលោកប៉ាដល់អីប្រាប់ថាអត់ស្រឡាញ់អត់ស្រឡាញ់ឯងបខំបខំបខំអើយធុញណាគឺលំនាងមិនក៏លោកឯងមកតាមខ្ញុំដល់ទីនេះណែខ្ញុំទៅស៊ូនាងមិនក៏នាងមកតាមខ្ញុំមកដល់ទីនេះណែណាតាមលោកឯងមកដល់ទីនេះគឺនាងនឹងហើយគឺលោកឯងគឺនាងនឹងហើយតាមរករឿងខ្ញុំលោកឯងមានដឹងទេថាកន្លែងនេះគឺជាកន្លែងរបស់អ្នកណារបស់អ្នកណាគេណាគឺកន្លែងលោកពូឧត្តមរបស់ខ្ញុំអូពូឧត្តមហ៎ចុះនាងមានដឹងថាពូឧត្តមនឹងគឺជាអ្នកគេអត់ពូឧត្តមគឺជាប៉ារបស់ខ្ញុំជាប៉ារបស់ខ្ញុំហើយខ្ញុំក៏ជាម្ចាស់នៅទីនេះដូចគ្នាតើតើអាចឈួតនឹងឯងដែលលោកប៉ាផ្សំផ្គុំឲ្យនេះបានន័យថាស្រីម្នាក់នេះគឺជាកូនរបស់ពូសំណាងហើយក៏ត្រូវជាគូត្តឹងរបស់ខ្ញុំអញ្ចឹងហ៎ហេតុអីក៏ជានឹងឈួតនឹងទៅវិញហ៎ខ្ញុំមិនរៀបការជាមួយគេទេប៉ាខ្ញុំក៏មិនរៀបការជាមួយអ្នកដូចគ្នាលោកណែបានហើយហើយរឿងក៏ប៉ះគ្នាថ្ងៃមុនតិចតួចប៉ុណ្ណេះយកទុកក្នុងចិត្តដូចជារឿងធំអញ្ចឹងរឹតណាមិនក៏អញ្ចឹងដែររឿងក៏ប៉ះគ្នាតិចតួចតែប្រកាន់ខឹងជាមួយនឹងក្មួយរត់ទៅអីណាកូនតិចទៀតយើងខ្លាចជាគ្រួសាររស់នៅជាមួយគ្នាទៅហើយតែប្រកែប្រកាន់បងអូនអីក៏រឿងប៉ុណ្ណឹងសោះបានប៉ាខ្ញុំមិនប្រកាន់ជាមួយនឹងនាងក៏បានដែរប៉ុន្តែខ្ញុំនៅតែរៀបការជាមួយនឹងនាងដែរខាត់ណ៎ណាថារៀបការជាមួយលោកបានហើយបានហើយអើយមិនក៏ខន់អនុគ្រោះគ្នាបន្តិចមិនបានអញ្ចឹងឥឡូវនេះយល់មុខដល់ប៉ាទាំងពីរកំពុងតែឃ្លានបាយផងប៉ុណ្ណឹងបាននៅមកនាំគ្នាញ៉ាំបាយទៅទៅញ៉ាំបាយទៅកូនមួយញ៉ាំបាយទៅណាញ៉ាំទៅណែបានហើយបានហើយបានហើយស៊ីមហិចរ៉េតរ៉េតអ្នកក្មួយតានាំគ្នាញ៉ាំទៅតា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 ញ៉ាំទៅកូនឧបត្ថម្ភដោយផលិតផលថែរក្សាសម្រស់របស់អង្គការអៀនសៀមមី